ដាតោះឥឡូវបន្សល់មើល3សឺសិនកូនកន្លោះខ្វល់សងខាងងាហើយនឹង BB តោះ1 2 3សឺសិនអូយមក BB មួយ3វ៉ាវកូនកំបុំមិនដល់កូនកំបុំតោះបែកសឺដូចគ្នាតោះកន្លែងណាបាន1 2 3អោតទី3កូនកន្លោះអោតកូនកន្លោះអោតកូនកំបុំដាក់មកសឺតកូនកន្លោះកូនកំបុំ BB កូនកន្លោះហើយណាតោះ1 2 3កូនកំបុំវ៉ាវមកខាងទៀតវ៉ាវ BB មួយវ៉ាវមកកូនចាប់បណ្ដឹងបាទសូមជឿនេះជាមួយនឹងចង្វាក់ស្លូមួយបាត់បាទតោះកូនកំបុំធ្វើអបកម្មកិរិយាចឹងដែរណាបាទតោះបងប្អូនជំនាញគូសូមជឿចូលរំជាបន្តបាទតោះហ្នឹងហើយបានបាច់ការមួយទៀតចុងក្រោយI'm gonna go.